អត់ធ្មត់តែក៏មិនល្ងងពេលខ្លះមិនមែនយើងមិនចង់អត់ធ្មត់ឬក៏មិនចង់រក្សាសន្តិភាពនោះទេប៉ុន្តែដោយសារតែការអត់ធ្មត់របស់យើងត្រូវបានអ្នកដទៃបកស្រាយខុសគេគិតថាយើងល្ងងគេគិតថាយើងខ្លាចឬគិតថាយើងគ្មានច្រកចេញទើបយើងចេះតែទ្រាំនៅឲ្យគេជន់ឈ្លីតាមចិត្តបែបនេះដោយសារតែយើងមិនចង់ខ្លាចជាជនរងគ្រោះនៃសេចក្តីល្អរបស់ខ្លួនឯងទើបយើងបង្ខំចិត្តតបតនិងបោះបង់ចោលនៃការអត់ធ្មត់គឺយើងធ្វើដើម្បីការពារកិត្តិយសនិងព្រំដែនរបស់យើងប៉ុន្តែចុះបើយើងមានវិធីអាចប្រែក្លាយការអត់ធ្មត់ឲ្យក្លាយទៅជាអាវុធដ៏មានអានុភាពដែលធ្វើឲ្យយើងក្លាយជាមនុស្សចិត្តធ្ងន់ប្រកបដោយបញ្ញាដែលមិនមែនជាមនុស្សល្ងងដែលគេមើលងាយមើលស្រាលបាននោះហើយមិនត្រឹមតែគេមិនហ៊ានមើលងាយមើលស្រាលយើងទេគេថែមទាំងកោតក្រែងចំពោះជំហររបស់យើងថែមទៀតផងតើបងប្អូនចង់រៀនពីវាដែរឬទេនៅក្នុងវីដេអូនេះយើងនឹងនាំមកនៅសម្រងទ្រឹស្ដីចិត្តសាស្ត្រចំនួន30ឃ្លាដែលបង្ហាញពីសិល្បៈនៃការអត់ធ្មត់តែក៏មិនបណ្ដោយឲ្យខ្លួនឯងល្ងងនោះដែរដែលវាជាការរួមបញ្ចូលគ្នារវាងបេះដូងដែលមានមេត្តាធម៌និងខួរក្បាលដែលចេះការពារខ្លួនឯងឥឡូវកុំឲ្យខាតពេលវេលាយូរតើយើងទៅស្ដាប់ទាំងអស់គ្នាការអត់ធ្មត់ដ៏ពិតប្រាកដនៅក្នុងទ្រឹស្ដីចិត្តសាស្ត្រគឺមិនមែនជាការបិទភ្នែកទ្រាំទទួលរងនៃការឈឺចាប់ដោយគ្មានហេតុផលនោះទេតែវាជាសិល្បៈនៃការគ្រប់គ្រងអារម្មណ៍ដែលត្រូវដើរទន្ទឹមគ្នាជាមួយនឹងការគោរពតម្លៃខ្លួនឯងយ៉ាងម៉ឺងម៉ាត់បំផុតដូច្នេះដើម្បីកុំឲ្យគុណធម៌ដ៏ថ្លៃថ្លានេះក្លាយជាអាវុធបំផ្លាញខ្លួនឯងយើងចាំបាច់ត្រូវតែស្វែងយល់ឲ្យច្បាស់អំពីសិល្បៈនៃចិត្តសាស្ត្រទាំងអស់នេះជាមុនសិន 1. ការអត់ធ្មត់ដែលមានព្រំដែនហៅថាវិន័យប៉ុន្តែការអត់ធ្មត់ដែលបណ្ដោយឲ្យគេជន់ឈ្លីហៅថាការភ័យខ្លាចការអត់ធ្មត់ប្រកបដោយបញ្ញាគឺជាការដឹងពីកម្រិតនិងកំណត់ច្បាស់លាស់ថាតើត្រឹមណាដែលយើងអាចទទួលយកបាននិងត្រឹមណាដែលយើងត្រូវបដិសេធវាជាការគោរពខ្លួនឯងមួយបែបដែលមិនអនុញ្ញាតឲ្យអ្នកដទៃមកបំពានលើព្រំដែនសីលធម៌ឬកិត្តិយសរបស់យើងបានឡើយផ្ទុយទៅវិញនៅពេលដែលការអត់ធ្មត់កើតចេញពីភាពភ័យខ្លាចយើងនឹងបាត់បង់អំណាចនៅក្នុងការការពារខ្លួនហើយបានคล้ายទៅជាគោលដៅនៃការជន់ឈ្លីរបស់អ្នកដទៃមនុស្សដែលគ្មានវិន័យនៅក្នុងការអត់ធ្មត់គឺតែងតែត្រូវបានគេមើលរំលងតម្លៃនិងចាត់ទុកថាជាមនុស្សដែលទន់ខ្សោយនៅក្នុងសង្គមដូច្នេះយើងត្រូវតែបែងចែកឲ្យច្បាស់រវាងការអត់ធ្មត់ដើម្បីរក្សាសន្តិភាពនិងការអត់ធ្មត់ដោយសារតែភាពកំសាន្តរបស់យើងផ្ទាល់ 2. ការអត់ធ្មត់មិនមែនមានន័យថាត្រូវបិទមាត់ឈរឲ្យគេវាយប្រហារទេតែជាការរក្សាភាពស្ងៀមស្ងាត់ដើម្បីរងចាំវាយបកដោយបញ្ញាមនុស្សជាច្រើនយល់ច្រឡំថាការនៅស្ងៀមគឺជាការចោះចាញ់ប៉ុន្តែសម្រាប់អ្នកដែលមានប្រាជ្ញាវិញភាពស្ងៀមស្ងាត់គឺជាអាវុធដ៏មុតស្រួចបំផុតការអត់ធ្មត់មិនតបតភ្លាមគឺអនុញ្ញាតឲ្យយើងអាចគ្រប់គ្រងអារម្មណ៍ខឹងនិងមើលឃើញពីចំណុចខ្សោយរបស់ដៃគូប្រកួតបានច្បាស់វាគឺជាការដកថយមួយជំហានដើម្បីប្រមូលកម្លាំងនិងរៀបចំយុទ្ធសាស្ត្រវាយបកវិញនៅពេលដែលស្ថានភាពអំណោយផលអ្នកដែលវៃឆ្លាតនឹងមិនចំណាយកម្លាំងឆ្លោះប្រកែកដោយគ្មានហេតុផលនោះទេតែពួកគេជ្រើសរើសការឆ្លើយតបដោយសកម្មភាពដែលមានប្រសិទ្ធភាពដូច្នេះការអត់ធ្មត់គឺជាសិល្បៈនៃសង្គ្រាមចិត្តសាស្ត្រដែលអ្នកណាស្ងប់ស្ងាត់ជាងគេគឺជាអ្នកដែលអាចគ្រប់គ្រងស្ថានភាពបានល្អបំផុត 3. មនុស្សឆ្លាតអត់ធ្មត់ដើម្បីរងចាំឱកាសល្អចំណែកមនុស្សល្ងងគឺអត់ធ្មត់រងចាំទាំងដែលដឹងថាគ្មានលទ្ធផលអ្វីសោះអ្នកដែលមានបញ្ញាតែងតែប្រើប្រាស់ពេលវេលានៃការអត់ធ្មត់ដើម្បីវិភាគស្ថានភាពនិងស្វែងរកចន្លោះប្រហោងសម្រាប់ឆ្ពោះទៅរកភាពជោគជ័យពួកគេមិនអង្គុយរងចាំដោយងងឹតងងល់នោះទេប៉ុន្តែពួកគេរៀបចំផែនការយ៉ាងល្អិតល្អន់ខណៈពេលដែលពួកគេកំពុងរងចាំឱកាសមកដល់ចំណែកឯភាពល្ងងខ្លៅនៅក្នុងការអត់ធ្មត់វិញគឺជាការបន្តរងចាំចំពោះរឿងដែលមិនអាចទៅរួចឬរឿងដែលត្រូវបានកំណត់ថាបរាជ័យតាំងពីដើមមកម្លេះការបន្តដាក់ក្តីសង្ឃឹមទៅលើអ្វីដែលគ្មានពន្លឺមិនមែនជាភាពរឹងមាំនោះទេប៉ុន្តែវាជាការខ្ជះខ្ជាយជីវិតចោលគួរឲ្យសោកស្ដាយហេតុនេះការអត់ធ្មត់ត្រូវតែដើរទន្ទឹមគ្នាជាមួយនឹងការវិនិច្ឆ័យដ៏ត្រឹមត្រូវដើម្បីធានាថាការរងចាំនោះនឹងផ្ដល់ផលល្អនៅទីបញ្ចប់ 4. ចិត្តសាស្ត្របានបង្រៀនយើងថាការផ្ដល់ឱកាសគឺជាការអត់ធ្មត់ប៉ុន្តែការផ្ដល់ឱកាសដដែលៗទៅលើកំហុសដដែលៗវាគឺជាភាពល្ងងខ្លៅនៅក្នុងចិត្តសាស្ត្រការផ្ដល់ឱកាសគឺជាទង្វើដ៏ថ្លៃថ្លាដែលអនុញ្ញាតឲ្យមនុស្សម្នាក់អាចកែប្រែកំហុសរបស់ខ្លួនឲ្យល្អប្រសើរឡើងវិញបើទោះបីជាយ៉ាងណាក៏ដោយប្រសិនបើបុគ្គលនោះនៅតែប្រព្រឹត្តកំហុសដដែលជាច្រើនលើកវាបង្ហាញថាពួកគេមិនបានគោរពឱកាសដែលយើងបានផ្ដល់ឲ្យនោះទេការបន្តអត់ធ្មត់ក្នុងស្ថានភាពបែបនេះមិនមែនជាក្តីមេត្តាទៀតទេ
ប៉ុន្តែវាជាភាពលងងខ្លៅដែលបើកដៃឲ្យពួកគេបន្តធ្វើបាបយើងត្រូវតែរៀនសង្កេតមើលពីគំរូនៃអាកប្បកិរិយាព្រោះទង្វើដែលធ្វើឡើងដដែលវាคล้ายទៅជាអត្តចរិតពិតមិនមែនជាកំហុសអចេតនានោះទេការបញ្ឈប់ការផ្ដល់ឱកាសនៅពេលដែលត្រឹមត្រូវគឺជាការការពារខ្លួនឯងពីការឈឺចាប់ដែលមិនចាំបាច់និងជាការបង្រៀនគេឲ្យទទួលស្គាល់តម្លៃនៃការបាត់បង់ 5. ចូលគុំច្រឡំរវាងការអត់ធ្មត់និងការទ្រាំអត់ធ្មត់គឺជាការធ្វើដោយពេញចិត្តដើម្បីគោលដៅប៉ុន្តែការទ្រាំវិញគឺជាការធ្វើដោយការឈឺចាប់ព្រោះគ្មានជម្រើសភាពខុសគ្នារវាងការអត់ធ្មត់និងការទ្រាំគឺស្ថិតនៅលើសេរីភាពនៃការជ្រើសរើសនិងស្ថានភាពផ្លូវចិត្តរបស់បុគ្គលម្នាក់ៗការអត់ធ្មត់គឺការចេញពីការសម្រេចចិត្តដោយស្ម័គ្រចិត្តដើម្បីសម្រេចគោលដៅណាមួយដោយសប្បាយរីករាយនិងពោរពេញដោយក្តីសង្ឃឹមដោយឡែកការទ្រាំគឺជាស្ថានភាពដែលបុគ្គលនោះមានអារម្មណ៍ថាទាល់ច្រកនិងត្រូវបង្ខំចិត្តទទួលយកការជឿចាប់ទាំងដែលខ្លួនមិនចង់បាននៅពេលដែលយើងទ្រាំយើងតែងតែមានអារម្មណ៍ថាខ្លួនឯងគឺជាជនរងគ្រោះខណៈដែលការអត់ធ្មត់គឺធ្វើឲ្យយើងមានអារម្មណ៍ថាយើងគឺជាអ្នកគ្រប់គ្រងការយល់ដឹងពីចំណុចនេះនឹងជួយឲ្យយើងចាកចេញពីស្ថានភាពដែលធ្វើបាបចិត្តរបស់យើងនិងងាកមករកផ្លូវដែលផ្ដល់តម្លៃឲ្យខ្លួនឯងវិញ 6. អត់ធ្មត់នឹងមនុស្សដែលកំពុងកែខ្លួនគឺជាមេត្តាធម៌ប៉ុន្តែការអត់ធ្មត់នឹងមនុស្សដែលមើលមិនឃើញពីកំហុសខ្លួនឯងគឺជាការបៀតបៀនខ្លួនឯងហើយការអត់ធ្មត់របស់យើងនឹងមានតម្លៃបំផុតនៅពេលដែលយើងផ្ដល់វាទៅដល់មនុស្សដែលកំពុងខិតខំប្រឹងប្រែងផ្លាស់ប្ដូរខ្លួនឯងឲ្យប្រសើរឡើងវាជាការលើកទឹកចិត្តដ៏សំខាន់ដែលជួយឲ្យពួកគេអាចយកឈ្នះទៅលើភាពទន់ខ្សោយនិងកសាងជីវិតថ្មីបានប៉ុន្តែប្រសិនបើយើងអត់ធ្មត់នឹងមនុស្សដែលមានភាពអាត្មានិយមខ្ពស់និងមិនព្រមទទួលស្គាល់កំហុសនោះយើងកំពុងតែធ្វើបាបខ្លួនឯងហើយពួកគេនឹងមិនផ្លាស់ប្ដូរឡើយហើយការដែលអត់ធ្មត់របស់យើងនឹងប្រែក្លាយទៅជាភ្លើងខៀវដែលអនុញ្ញាតឲ្យពួកគេបន្តអាកប្បកិរិយាអាក្រក់ដដែលនោះដូច្នេះការជ្រើសរើសមនុស្សដែលគួរតែអត់ធ្មត់ជាមួយគឺជាចំណុចសំខាន់ដែលមិនគួរមើលរំលងឡើយ 7. យើងអត់ធ្មត់ព្រោះយើងចង់រក្សាទំនាក់ទំនងប៉ុន្តែបើសិនជាគេមិនឲ្យតម្លៃនៃការអត់ធ្មត់នោះយើងត្រូវតែមានភាពឆ្លៀសវៃក្នុងការដើរចេញគោលបំណងចម្បងនៃការអត់ធ្មត់ក្នុងទំនាក់ទំនងគឺដើម្បីថែរក្សាចំណងមិត្តភាពឬក្តីស្រឡាញ់ឲ្យនៅគង់វង្សយូរអង្វែងយើងសុខចិត្តលេបការជឿចាប់ខ្លះៗដើម្បីឲ្យអ្វីៗដំណើរការទៅមុខដោយរលូននិងមានសុភមង្គលប៉ុន្តែនៅពេលដែលភាគីម្ខាងទៀតមើលមិនឃើញពីការលះបង់នេះហើយចាត់ទុកវាជារឿងធម្មតាយើងត្រូវតែភ្ញាក់រលឹកការដើរចេញពីកន្លែងដែលគេមិនឲ្យតម្លៃមិនមែនជាការបោះបង់នោះទេប៉ុន្តែវាជាការគោរពខ្លួនឯងការដើរចេញដោយភាពថ្លៃថ្នូរប្រសើរជាងការដែលអត់ធ្មត់ក្នុងទំនាក់ទំនងដែលគ្មានការគោរពគ្នាទៅវិញទៅមក 8. ការអត់ធ្មត់ដែលគ្មានការពិចារណាវាប្រៀបបីដូចជាការស្រោចទឹកទៅលើដើមឈើដែលងាប់មិនថាយូរប៉ុណ្ណាទេវាក៏គ្មានថ្ងៃចេញផ្លែចេញផ្កាដែរការប្រើប្រាស់បញ្ញាដើម្បីវិតម្លៃស្ថានភាពគឺជាកត្តាចាំបាច់មុននឹងសម្រេចចិត្តដាក់ចិត្តអត់ធ្មត់ទៅលើរឿងអ្វីមួយប្រសិនបើយើងអត់ធ្មត់លើរឿងដែលហួសពេលកែប្រែហើយឬទៅលើមនុស្សដែលអស់ចិត្តទៅហើយនោះវានឹងនាំឲ្យយើងខាតពេលវេលាយ៉ាងធំធេងវាប្រៀបបីដូចជាការខំប្រឹងស្រោចទឹកដាក់ជីទៅលើដើមឈើដែលវាងាប់បាត់ទៅហើយដែលលទ្ធផលគឺទទួលបានគឺបានត្រឹមតែភាពហត់នឿយប៉ុណ្ណោះការទទួលស្គាល់ការពិតថាអ្វីមួយគឺបានបញ្ចប់ហើយវាគឺជាភាពក្លាហាននិងជាផ្លូវដែលនាំទៅរកការចាប់ផ្ដើមជាថ្មីដូច្នេះយើងមិនត្រូវបណ្ដោយឲ្យពាក្យថាអត់ធ្មត់បិទបាំងការពិតដែលយើងត្រូវប្រឈមនោះទេ 9. ភាពអត់ធ្មត់របស់អ្នកមិនគួរក្លាយជាឧបករណ៍សម្រាប់អ្នកដទៃទាញយកផលប្រយោជន៍ឬកេងចំណេញលើទឹកចិត្តរបស់អ្នកឡើយមនុស្សមួយចំនួនមានចិត្តអាក្រក់ខ្លាំងមែនទែនគឺតែងតែស្វែងរកមនុស្សដែលមានចិត្តអត់ធ្មត់ខ្ពស់ដើម្បីប្រើប្រាស់ជាប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេនឹងទម្លាក់ការងារទម្លាក់ការទទួលខុសត្រូវឬកំហុសមកលើយើងដោយរំពឹងថាយើងនឹងមិនតបតអ្វីទាំងអស់ប្រសិនបើយើងបណ្ដោយឲ្យរឿងនេះកើតឡើងយើងកំពុងតែក្លាយជាឧបករណ៍របស់អ្នកដទៃជាងម្ចាស់ទៅលើជីវិតរបស់ខ្លួនឯងការចេះការពារផលប្រយោជន៍និងសិទ្ធិរបស់ខ្លួនឯងមិនមែនជាភាពអាត្មានិយមនោះទេប៉ុន្តែវាជាភាពចាំបាច់យើងត្រូវចងចាំថាការអត់ធ្មត់គឺដើម្បីជោគជ័យរួមមិនមែនដើម្បីបម្រើតណ្ហារបស់អ្នកដទៃឡើយ 10. អ្នកមានបញ្ញាគឺអត់ធ្មត់ចំពោះឧបសគ្គនៃជីវិតប៉ុន្តែពួកគេមិនអត់ធ្មត់ចំពោះការមិនផ្ដល់កិត្តិយសពីអ្នកដទៃឡើយបុគ្គលជោគជ័យតែងតែមានភាពអត់ធ្មត់ខ្ពស់បំផុតចំពោះការងារលំបាកការងារធ្ងន់និងបញ្ហាប្រឈមនានានៅក្នុងជីវិតប៉ុន្តែពួកគេមានចំណុចហាមឃាត់មួយដែលមិនអាចប៉ះពាល់បានឡើយ
នោះគឺកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ពួកគេនៅពេលដែលនរណាម្នាក់មកមើលងាយឬក៏បន្ទាបតម្លៃពួកគេនឹងប្រតិកម្មឆ្លើយតបភ្លាមៗដោយមើងម៉ាត់នេះបង្ហាញថាពួកគេចេះបែងចែករវាងការតស៊ូនឹងបញ្ហាជាមួយនឹងការការពារតម្លៃរបស់ខ្លួនឯងការមិនអត់ធ្មត់ចំពោះការមើលងាយគឺជាវិធីសាស្ត្រនៅក្នុងការរក្សាគោលជំហរនិងការគោរពនៅក្នុងសង្គម11ការនៅស្ងៀមក្នុងស្ថានភាពខ្លះគឺជាមាសប៉ុន្តែការដែលនៅស្ងៀមចំពេលដែលគេរំលោភសិទ្ធិនិងសេចក្តីថ្លៃថ្នូរគឺជាការសម្រេចចិត្តខុសមានសុភាសិតមួយបានពោលថាការនៅស្ងៀមគឺជាមាសវាគឺត្រឹមត្រូវតែនៅក្នុងករណីដែលយើងជៀសវាងចំនួនការឆ្លោះប្រកែកដែលមិនចាំបាច់ប៉ុណ្ណោះប៉ុន្តែនៅពេលដែលសិទ្ធិសេរីភាពឬសេចក្តីថ្លៃថ្នូររបស់យើងត្រូវបានគេរំលោភបំពានការនៅស្ងៀមគឺស្មើនឹងការយល់ព្រមក្នុងកលៈទេសៈបែបនេះការហ៊ានបញ្ចេញមតិឬការធ្វើសកម្មភាពតបតគឺជាជំរឿដ៏ត្រឹមត្រូវនិងក្លាហានបំផុតភាពល្ងង់ខ្លៅគឺជាការគិតថាការនៅស្ងៀមគ្រប់ពេលនឹងធ្វើឲ្យយើងខ្លាចជាមនុស្សល្អទាំងតែការពិតវាកំពុងតែធ្វើឲ្យយើងខ្លាចជាជនរងគ្រោះដូច្នេះត្រូវចេះថងថ្លែងថាពេលណាគួរនៅស្ងៀមនិងពេលណាគួរតែបន្លឺសំឡេង12អត់ធ្មត់តែក៏មិនល្ងង់គឺដឹងថាពេលណាត្រូវតស៊ូបន្តនិងពេលណាត្រូវទទួលស្គាល់ការពិតថាវាចប់ហើយសមត្ថភាពក្នុងការវិនិច្ឆ័យស្ថានភាពគឺជាគន្លឹះសំខាន់ដែលធ្វើឲ្យការអត់ធ្មត់ប្រកបដោយបញ្ញាខុសប្លែកពីការអត់ធ្មត់ដោយងងឹតងងុលពេលខ្លះការបន្តតស៊ូគឺជាជម្រើសដ៏ល្អបំផុតប៉ុន្តែក៏មានពេលខ្លះដែរដែលការទទួលស្គាល់ភាពបរាជ័យគឺជាជម្រើសដ៏ឆ្លាតវៃនោះការដឹងថាវាចប់ហើយវានឹងជួយឲ្យយើងបញ្ឈប់ការខាតបង់និងអាចបង្វែរថាមពលទៅធ្វើរឿងថ្មីដែលមានសង្ឃឹមច្រើនជាងមុនភាពមិនល្ងង់គឺស្ថិតនៅលើការមិនកុហកខ្លួនឯងនិងហ៊ានប្រឈមមុខនឹងការពិតបើទោះបីជាវាឈឺចាប់ក៏ដោយនេះគឺជាតុល្យភាពរវាងការតស៊ូនិងការចេះដោះលែងដែលមនុស្សគ្រប់រូបគួរតែមាន13ការអត់ធ្មត់គឺជាសមត្ថភាពគ្រប់គ្រងអារម្មណ៍មិនមែនជាការបាត់បង់សមត្ថភាពក្នុងការគោរពខ្លួនឯងនោះទេមនុស្សជាច្រើនច្រឡំថាអ្នកអត់ធ្មត់គឺជាមនុស្សដែលមិនចេះខឹងឬមិនចេះការពារខ្លួនប៉ុន្តែការពិតមិនមែនដូច្នោះទេការអត់ធ្មត់គឺជាការគ្រប់គ្រងកំហឹងមិនឲ្យផ្ទុះចេញមកក្រៅដោយគ្មានការគិតប៉ុន្តែវាមិនមែនមានន័យថាយើងបោះបង់ខែលការពារខ្លួនឯងចោលនោះទេយើងនៅតែមានសិទ្ធិនិងមានអំណាចពេញលេញក្នុងការចាត់វិធានការប្រសិនបើយើងត្រូវបានគេគំរាមកំហែងការអត់ធ្មត់ដែលត្រឹមត្រូវនឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលមានចិត្តត្រជាក់តែមានជំហររឹងមាំដូចភ្នំដូច្នេះកុំឲ្យការគ្រប់គ្រងអារម្មណ៍ធ្វើឲ្យអ្នកភ្លេចពីសភាវគតិនៃការការពារខ្លួនឯងឲ្យសោះ14កុំអត់ធ្មត់រហូតដល់បាត់បង់អត្តសញ្ញាណរបស់ខ្លួនឯងព្រោះការអត់ធ្មត់ដែលល្អបំផុតគឺត្រូវរក្សាតម្លៃខ្លួនឯងឲ្យនៅដដែលនៅក្នុងការព្យាយាមផ្គាប់ចិត្តរបស់អ្នកដទៃឬការរក្សាសន្តិភាពយើងអាចនឹងភ្លេចខ្លួនហើយថាយើងកំពុងតែចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងរហូតដល់បាត់បង់អត្តសញ្ញាណនៃភាពជាខ្លួនរបស់យើងហើយការអត់ធ្មត់បែបនេះគឺជាគ្រោះថ្នាក់ដ៏ធំមួយព្រោះវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាទទេស្អាតនិងអស់តម្លៃនៅថ្ងៃក្រោយការអត់ធ្មត់ដ៏ពិតប្រាកដគឺមិនតម្រូវឲ្យយើងបោះបង់គោលការណ៍ឬជំនឿរបស់យើងដើម្បីអ្នកដទៃនោះទេយើងអាចបត់បែនបានតាមកលៈទេសៈប៉ុន្តែស្នូលនៃអត្តសញ្ញាណរបស់យើងត្រូវតែរក្សាឲ្យរឹងមាំជានិច្ចនៅពេលដែលការអត់ធ្មត់យើងចាប់ផ្ដើមបំផ្លាញខ្លួនឯងនោះគឺជាសញ្ញាថាដល់ពេលដែលយើងត្រូវឈប់អត់ធ្មត់ហើយ15មូលហេតុដែលយើងអត់ធ្មត់គឺដើម្បីសន្តិភាពផ្លូវចិត្តមិនមែនដើម្បីទុកសោកផ្លូវចិត្តដែលមិនចេះចប់មិនចេះហើយនោះទេគោលដៅចុងក្រោយនៃការអត់ធ្មត់គឺដើម្បីនាំមកនូវសេចក្តីសុខនិងសន្តិភាពខាងក្នុងចិត្តដោយការកាត់បន្ថយជម្លោះនិងភាពតានតឹងប៉ុន្តែប្រសិនបើការអត់ធ្មត់នោះបែរជានាំទុក្ខសោកឬក៏ការឈឺចាប់និងសម្ពាធផ្លូវចិត្តរ៉ាំរ៉ៃវាមានន័យថាយើងកំពុងតែដើរលើផ្លូវខុសហើយយើងមិនគួរអនុញ្ញាតឲ្យពាក្យថាអត់ធ្មត់คล้ายជាច្រវាក់ចងយើងឲ្យជាប់នៅក្នុងគុកនៃវេទនាទាំងនោះទេយើងត្រូវតែមានភាពឆ្លៀសវៃក្នុងការវាយតម្លៃថាតើការអត់ធ្មត់នេះកំពុងតែផ្ដល់ផលវិជ្ជមានឬផលអវិជ្ជមានដល់សុខភាពផ្លូវចិត្តរបស់យើងប្រសិនបើវាបំផ្លាញសេចក្តីសុខរបស់យើងវាគឺជាភាពល្ងង់ខ្លៅដែលត្រូវតែបញ្ឈប់វាហើយ16អ្នកឆ្លាតប្រើការអត់ធ្មត់ជាយុទ្ធសាស្ត្រដើម្បីឈ្នះមិនមែនប្រើវាដើម្បីធ្វើជាជនរងគ្រោះនៃស្ថានភាពនោះឡើយសម្រាប់អ្នកមានបញ្ញាការអត់ធ្មត់គឺជាផ្នែកមួយនៃផែនការយុទ្ធសាស្ត្រដ៏ធំមួយដើម្បីសម្រេចគោលដៅរយៈពេលវែងពួកគេជ្រើសរើសយកការអត់ធ្មត់នៅពេលនេះដើម្បីកសាងមូលដ្ឋានគ្រឹះឲ្យរឹងមាំសម្រាប់ជ័យជំនះនៅពេលក្រោយពួកគេមិនអនុញ្ញាតឲ្យខ្លួនឯងក្លាយជាជនរងគ្រោះដែលត្រូវបានគេអាណិតឬត្រូវបានគេជន់ឈ្លីដោយសារតែការអត់ធ្មត់នោះទេរាល់ការសម្រេចចិត្តអត់ធ្មត់របស់ពួកគេគឺសុទ្ធតែមានគោលបំណងនិងផលប្រយោជន៍ច្បាស់លាស់នៅពីក្រោយនេះគឺជាការប្រែក្លាយភាពអត់ធ្មត់ឲ្យទៅជាអំ
ណាចនៃការគ្រប់គ្រងស្ថានភាព17ការអត់ធ្មត់មិនមែនជាការបិទភ្នែកចំពោះការពិតនោះទេតែវាជាការបើកភ្នែកឲ្យធំដើម្បីមើលស្ថានភាពឲ្យច្បាស់មុននឹងសម្រេចចិត្តមនុស្សមួយចំនួនជ្រើសរើសយកការអត់ធ្មត់ដោយធ្វើពុតជាមិនដឹងមិនឮពីបញ្ហាព្រោះពួកគេខ្លាចក្នុងការប្រឈមមុខជាមួយនឹងការពិតប៉ុន្តែការអត់ធ្មត់ប្រកបដោយបញ្ញាតម្រូវឲ្យយើងសម្លឹងមើលការពិតឲ្យចំនិងវិភាគឲ្យគ្រប់ជ្រុងជ្រោយវាជាការប្រមូលព័ត៌មាននិងសង្កេតមើលពីការវិវត្តនៃហេតុការណ៍ដោយចិត្តស្ងប់មុននឹងធ្វើការសម្រេចចិត្តចុងក្រោយការបើកភ្នែកឲ្យធំជួយយើងឲ្យមើលឃើញពីគ្រោះថ្នាក់ឬក៏ឱកាសដែលអ្នកដទៃមើលមិនឃើញដូច្នេះការអត់ធ្មត់គឺជារយៈពេលនៃការសិក្សាស្វែងយល់មិនមែនជារយៈពេលនៃការកិច្ចវេះនោះទេ18ប្រសិនបើការអត់ធ្មត់របស់អ្នកធ្វើឲ្យអ្នកដទៃកាន់តែបានចិត្តនិងកាន់តែអាក្រក់នោះមិនមែនជាការអត់ធ្មត់ទេតែវាជាការលើកទឹកចិត្តមនុស្សអាក្រក់ជួនកាលសេចក្តីល្អរបស់យើងអាចคล้ายទៅជាថ្នាំពុលប្រសិនបើយើងបានផ្ដល់វាទៅឲ្យមនុស្សដែលមិនចេះគិតនៅពេលដែលយើងអត់ធ្មត់នឹងទង្វើខុសឆ្គងរបស់នរណាម្នាក់ដោយមិនមានការព្រមានពួកគេនឹងគិតថាទង្វើនេះគឺមិនខុសទេហើយពួកគេនឹងបន្តធ្វើវាទៀតក្នុងករណីនេះការអត់ធ្មត់របស់យើងកំពុងតែចូលរួមចំណែកនៅក្នុងការបណ្ដុះទម្លាប់ក្រក់របស់ពួកគេឲ្យកាន់តែរីកធំឡើងហើយការបញ្ឈប់ការអត់ធ្មត់ចំពោះមនុស្សបែបនេះគឺជាវិធីតែមួយគត់ដើម្បីបញ្ឈប់អំពើអាក្រក់របស់ពួកគេយើងត្រូវចងចាំថាការធ្វើល្អត្រូវតែធ្វើឲ្យត្រូវមនុស្សនិងត្រូវកលៈទេសៈ19អត់ធ្មត់ក្នុងការស្ដាប់ជារឿងល្អប៉ុន្តែអត់ធ្មត់ស្ដាប់ពាក្យកុហកទាំងដែលដឹងការពិតវាគឺជារឿងដែលមិនគួរធ្វើឡើយការស្ដាប់គឺជាជំនាញដ៏សំខាន់របស់អ្នកអត់ធ្មត់ប៉ុន្តែការស្ដាប់ក៏ត្រូវការពិចារណាត្រិះរិះផងដែរប្រសិនបើយើងដឹងច្បាស់ហើយថាភាគីម្ខាងទៀតកំពុងតែកុហកបោកប្រាស់ការបន្តអង្គុយស្ដាប់ដោយធ្វើមុខញញឹមគឺជាការមើលងាយបញ្ញារបស់ខ្លួនឯងហើយយើងគួរតែមានវិធីសាស្ត្រក្នុងការបញ្ឈប់ឬបង្ហាញឲ្យពួកគេដឹងថាយើងដឹងការពិតដើម្បីកុំឲ្យពួកគេបន្តកុហកទៀតការធ្វើបែបនេះវាបង្ហាញថាយើងមានការគោរពចំពោះការពិតនិងមិនអនុញ្ញាតឲ្យនរណាម្នាក់មកបោកបញ្ឆោតបានដូចងាយៗឡើយនេះគឺជាការអត់ធ្មត់ដែលមានភាពឆ្លៀសវៃនិងមានជំហរដ៏រឹងមាំ20ច្បាប់នៃចិត្តសាស្ត្របាននិយាយថាយើងបង្រៀនអ្នកដទៃឲ្យចេះប្រព្រឹត្តមកលើយើងតាមរយៈអ្វីដែលយើងសុខចិត្តអត់ធ្មត់ទទួលយកទំនាក់ទំនងរវាងមនុស្សនិងមនុស្សគឺជាដំណើរការនៃការរៀនសូត្រពីគ្នាទៅវិញទៅមកតាមរយៈការឆ្លើយតបនិងការប្រតិកម្មនានានៅពេលដែលយើងអត់ធ្មត់ទទួលយកអាកប្បកិរិយាអាក្រក់ណាមួយវាស្មើនឹងការផ្ញើសារប្រាប់គេថាទង្វើនោះគឺអាចទទួលយកបានអ្នកដទៃនឹងបន្តធ្វើបាបយើងដរាបណាយើងមិនទាន់បង្ហាញពីការជំទាស់ឬកំណត់ព្រំដែននៃការអត់ធ្មត់របស់យើងឲ្យបានច្បាស់លាស់ដូច្នេះការផ្លាស់ប្ដូររបៀបដែលគេប្រព្រឹត្តមកលើយើងគឺត្រូវចាប់ផ្ដើមពីការផ្លាស់ប្ដូរនៅអ្វីដែលយើងសុខចិត្តអនុញ្ញាតឲ្យកើតឡើងការហ៊ាននិយាយថាទេចំពោះរឿងដែលមិនត្រឹមត្រូវគឺជាការបង្រៀនដ៏មានប្រសិទ្ធភាពបំផុតដើម្បីឲ្យអ្នកដទៃចេះផ្ដល់នូវការគោរព21ការអត់ធ្មត់ដែលប្រកបដោយបញ្ញាគឺដឹងពីរបៀបកំណត់បន្ទាត់ក្រហមដែលអ្នកដទៃមិនអាចបំពេញបានមនុស្សឆ្លាតវៃតែងតែមានព្រំដែនសីលធម៌និងគោលការណ៍ផ្ទាល់ខ្លួនដែលយើងហៅថាបន្ទាត់ក្រហមសម្រាប់ការពារជីវិតរបស់ពួកគេអាចនឹងអត់ធ្មត់ទៅលើរឿងរ៉ាវជាច្រើនប៉ុន្តែនៅពេលដែលនរណាម្នាក់ឆ្លងកាត់បន្ទាត់នេះពួកគេនឹងមិនលើកលែងឲ្យឡើយការកំណត់បន្ទាត់ក្រហមនេះនឹងជួយឲ្យអ្នកដទៃដឹងច្បាស់ពីរបៀបប្រស្រ័យទាក់ទងជាមួយយើងដោយការគោរពបើគ្មានបន្ទាត់នេះទេជីវិតរបស់យើងនឹងក្លាយជាទីសាធារណៈដែលនរណាក៏អាចចូលមកបំផ្លាញបានដែរដូច្នេះការមានបន្ទាត់ក្រហមគឺជាសញ្ញានៃភាពរឹងមាំនិងការគោរពចំពោះខ្លួនឯង22កុំយកពាក្យថាអត់ធ្មត់មកធ្វើជាលេសដើម្បីលាក់បាំងភាពកំសាកដែលមិនហ៊ានប្រឈមមុខនឹងការផ្លាស់ប្ដូរមនុស្សជាច្រើនខ្លាចការផ្លាស់ប្ដូរខ្លាចការបែកបាក់ឬខ្លាចភាពឯកោដូច្នេះពួកគេជ្រើសរើសស៊ូទ្រាំក្នុងស្ថានភាពដ៏អាក្រក់ដោយដាក់ឈ្មោះថាការអត់ធ្មត់ការពិតនៅពីក្រោយការអត់ធ្មត់នោះគឺជាភាពកំសាកដែលមិនហ៊ានដើរចេញពីតំបន់ដែលមានសុវត្ថិភាពឬមិនហ៊ានប្រឈមមុខជាមួយនឹងបញ្ហាការប្រើប្រាស់ពាក្យល្អៗដើម្បីបិទបាំងភាពទន់ខ្សោយនិងមិនជួយដោះស្រាយបញ្ហាអ្វីឡើយតែវានឹងធ្វើឲ្យយើងកាន់តែលិចលង់ទៅយើងត្រូវតែហ៊ានសារភាពការពិតចំពោះខ្លួនឯងហើយប្រមូលភាពក្លាហានដើម្បីធ្វើការផ្លាស់ប្ដូរការផ្លាស់ប្ដូរទាមទារភាពក្លាហានប៉ុន្តែវាជាផ្លូវតែមួយគត់ដែលនាំទៅរកសេរីភាពពិតប្រាកដ23អត់ធ្មត់រងចាំផ្លែស្វាយឲ្យវាទុំគឺជារឿងត្រឹមត្រូវតែការអត់ធ្មត់រងចាំអំបិលឲ្យคล้ายទៅជាស្ករគឺជាការយល់ច្រឡំនៃធម្មជាតិ
ការអត់ធ្មត់នឹងផ្ដល់ផលល្អលុះត្រាតែវាស្របនឹងច្បាប់ធម្មជាតិនិងការពិតជាក់ស្ដែងការរងចាំផ្លែស្វាយឲ្យវាទុំគឺជាដំណើរការធម្មជាតិដែលអាចកើតឡើងបានប៉ុន្តែការរងចាំឲ្យមនុស្សអាក្រក់คล้ายទៅជាមនុស្សល្អដែលឯងវាគឺជារឿងដែលប្រឆាំងនឹងការពិតហើយយើងមិនអាចផ្លាស់ប្ដូរធាតុពិតរបស់មនុស្សឬក៏វត្ថុបាននោះទេបើទោះបីជាយើងអត់ធ្មត់យូរប៉ុណ្ណាក៏ដោយការយល់ច្រឡំទៅលើចំណុចនេះនឹងធ្វើឲ្យយើងចំណាយពេលមួយជីវិតក្នុងការរងចាំរឿងដែលមិនអាចកើតឡើងហើយភាពឆ្លៀវវៃគឺត្រូវតែចេះបែងចែករវាងក្តីសង្ឃឹមនិងការស្រមើស្រមៃ24តម្លៃនៃការអត់ធ្មត់គឺស្ថិតនៅត្រង់លទ្ធផលចុងក្រោយបើលទ្ធផលនោះគឺមានតែការឈឺចាប់ការអត់ធ្មត់នោះក៏គ្មានតម្លៃដែរយើងតែងតែត្រូវបានបង្រៀនថាការអត់ធ្មត់គឺជាគុណធម៌ប៉ុន្តែយើងត្រូវតែពិនិត្យមើលផងថាតើគុណធម៌នោះនាំមកនៅអ្វីដល់ជីវិតរបស់យើងប្រសិនបើចុងក្រោយនៃការអត់ធ្មត់គឺជាការបាត់បង់ការឈឺចាប់និងវិបដិសារីនោះវាគឺជាការវិនិយោគដែលខាតបង់ទាំងស្រុងការធ្មត់ដែលមានតម្លៃត្រូវតែនាំមកនៅការរីកចម្រើនការយល់ដឹងភាពជោគជ័យនៅក្នុងទម្រង់ណាមួយយើងមិនគួរអត់ធ្មត់ដោយគ្រាន់តែដើម្បីឲ្យគេសរសើរថាជាមនុស្សល្អនោះទេតែត្រូវអត់ធ្មត់ដើម្បីផលប្រយោជន៍ពិតប្រាកដពិសេសគឺប្រយោជន៍រួមដូច្នេះត្រូវចេះវាតម្លៃលទ្ធផលមុននឹងសម្រេចចិត្តបន្តដំណើរ25អ្នកឆ្លាតអត់ធ្មត់ព្រោះមើលឃើញអនាគតអ្នកល្ងងអត់ធ្មត់ព្រោះខ្លាចបាត់បង់បច្ចុប្បន្នបើទោះបីជាវាអាក្រក់ក៏ដោយចក្ខុវិស័យគឺជាអ្វីដែលបែងចែករវាងការអត់ធ្មត់រវាងអ្នកឆ្លាតនិងអ្នកល្ងងបានយ៉ាងច្បាស់លាស់អ្នកឆ្លាតអត់ធ្មត់ព្រោះពួកគេដឹងថាអនាគតនឹងល្អប្រសើរជាងនេះប្រសិនបើពួកគេឆ្លងកាត់ការលំបាកនៅពេលនេះចំណែកអ្នកដែលមិនសូវឆ្លាតវិញគឺអត់ធ្មត់ក៏ព្រោះតែពួកគេភ័យខ្លាចថាបើពួកគេបាត់បង់អ្វីដែលមាននៅពេលនេះពួកគេនឹងគ្មានសល់អ្វីទាំងអស់ការភ័យខ្លាចនៃភាពទទេស្អាតនេះនឹងធ្វើឲ្យពួកគេសុខចិត្តអោបក្រសោបទុក្ខវេទនាបច្ចុប្បន្នមិនហ៊ានលែងដៃនោះទេការរស់នៅដោយគ្មានក្តីសង្ឃឹមចំពោះអនាគតគឺជាការជាប់គុកដែលខ្លួនឯងបានបង្កើត26ការអត់ធ្មត់មិនមែនមានន័យថាយល់ព្រមគ្រប់យ៉ាងនោះទេតែវាមានន័យថាមិនទាន់ដល់ពេលដែលត្រូវបដិសេធប៉ុណ្ណោះការដែលយើងមិនទាន់តបតឬមិនទាន់បដិសេធចំពោះរឿងអ្វីមួយមិនមែនមានន័យថាយើងយល់ស្របជាមួយវាទាំងស្រុងនោះទេជួនកាលយើងត្រូវការពេលវេលាដើម្បីរៀបចំភស្តុតាងកម្លាំងនិងស្វែងរកពេលវេលាដែលសមស្របបំផុតដើម្បីបដិសេធប្រកបដោយប្រសិទ្ធភាពការបដិសេធភ្លាមអាចនាំមកនៅផលវិបាកដែលយើងមិនចង់បានដូច្នេះការអត់ធ្មត់រងចាំសិនគឺជាយុទ្ធសាស្ត្រមួយនេះវាបង្ហាញថាភាពស្ងៀមស្ងាត់របស់យើងគឺជាការត្រៀមខ្លួនមិនមែនជាការចោះចាញ់ទេអ្នកដទៃមិនគួរមើលស្រាលការអត់ធ្មត់នេះទេព្រោះវាអាចផ្លាស់ប្ដូរនៅពេលណាមួយ27ចិត្តធ្ងន់មានភាពអត់ធ្មត់ខុសពីចិត្តងាយចិត្តធ្ងន់គឺមិនងាយខឹងឡើយប៉ុន្តែចិត្តងាយវិញគេធ្វើអីដាក់យើងក៏បានដែរមានបន្ទាត់ស្ដាងមួយរវាងការជាមនុស្សចិត្តធ្ងន់និងការដែលคล้ายជាមនុស្សចិត្តងាយដែលយើងត្រូវបែងចែកឲ្យដាច់មនុស្សដែលមានចិត្តធ្ងន់គឺជាអ្នកដែលមានវិន័យផ្លូវចិត្តខ្ពស់មិនឆេវឆាវប៉ុន្តែមានគោលការណ៍រឹងមាំដែលមិនអាចបំពានបានឯមនុស្សដែលចិត្តងាយវិញគឺជាអ្នកដែលខ្វះគោលជំហរព្រមតាមគេគ្រប់រឿងព្រោះខ្លាចគេមិនចូលចិត្តការធ្វើជាមនុស្សដែលមានចិត្តធ្ងន់ធ្វើឲ្យគេគោរពតែការដែលធ្វើជាមនុស្សចិត្តងាយគឺធ្វើឲ្យគេមើលងាយដូច្នេះចូលរៀនធ្វើជាមនុស្សដែលមានចិត្តធ្ងន់ប្រកបដោយអំណាចមិនមែនចិត្តងាយដែលមានភាពទន់ខ្សោយនោះទេ28ការអត់ធ្មត់គឺជារថយន្តដែលដឹកយើងទៅរកគោលដៅតែបើដឹងថារថយន្តនោះខូចហើយយើងនៅតែអង្គុយចាំទៀតនោះគឺជាភាពលំខ្លៅហើយឧបករណ៍គឺមានប្រយោជន៍លុះត្រាតែវានៅដំណើរការបានល្អហើយការអត់ធ្មត់ក៏ដូចគ្នាដែរវាជាយានជំនិះនៃជីវិតប្រសិនបើយើងដឹងច្បាស់ថាវិធីសាស្ត្រដែលយើងកំពុងតែប្រើឬផ្លូវដែលយើងកំពុងតែដើរគឺខុសហើយយើងមិនគួរបន្តទៅមុខដោយភាពអត់ធ្មត់ទៀតនោះទេការបន្តអង្គុយរងចាំទៅលើរថយន្តដែលខូចនឹងមិននាំយើងទៅដល់គោលដៅឡើយវាមានតែធ្វើឲ្យយើងជាប់គាំងនៅកណ្ដាលផ្លូវភាពវៃឆ្លាតគឺជាការហ៊ានចុះពីរថយន្តនោះហើយស្វែងរកមធ្យោបាយថ្មីដើម្បីបន្តដំណើរកុំឲ្យពាក្យថាតស៊ូធ្វើឲ្យយើងភ្លេចពិនិត្យមើលភាពជាក់ស្ដែងនៃស្ថានភាព29អត់ធ្មត់នឹងការងារលំបាកដើម្បីភាពរីកចម្រើនមិនមែនអត់ធ្មត់នឹងបរិយាកាសការងារដែល toxic ដើម្បីតែប្រាក់ខែមួយមុខនោះទេយើងត្រូវតែបែងចែកឲ្យច្បាស់រវាងការលំបាកនៃទូនាទីការងារនិងការលំបាកដែលបង្កឡើងដោយមនុស្សឬបង្កឡើងដោយបរិយាកាស toxic ការអត់ធ្មត់នឹងការងារដែលលំបាកនឹងជួយពង្រឹងសមត្ថភាពនិងជំនាញរបស់យើងឲ្យកាន់តែខ្លាំងក្លាប៉ុន្តែការអត់ធ្មត់នៅកន្លែងដែលពោរពេញទៅដោយការច្រណែនការបៀតបៀននិងការមិនផ្ដល់តម្លៃវានឹងបំផ្លាញសុខភាពផ្លូវចិត្តរបស់យើងបន្តិចម្ដងប្រាក់ខែអាចចិញ្ចឹមក្រពះបានប៉ុន្តែវាមិនអាចទិញយកសុខភាពផ្លូវចិត្តដែលបាត់បង់ត្រឡប់មកវិញបាននោះទេដូច្នេះការចេះស្រឡាញ់ខ្លួនឯងគឺសំខាន់ជាងការអត់ធ្មត់ដើម្បីតែលុយ
30ចុងក្រោយអត់ធ្មត់តែក៏មិនល្ងងគឺមានន័យថាមានបេះដូងចេះអត់ឱនប៉ុន្តែមានគូក្បាលចេះការពារខ្លួនឯងផងដែរសរុបសេចក្តីមកជីវិតដែលជោគជ័យគឺទាមទារឲ្យមានតុល្យភាពរវាងភាពទន់ភ្លន់នៃបេះដូងនិងភាពរឹងមាំនៃគូក្បាលការមានបេះដូងចេះអត់ឱនជួយឲ្យយើងរស់នៅដោយសន្តិភាពនិងការចេះយោគយល់ទៅដល់កំហុសឆ្គងរបស់អ្នកដទៃនៅក្នុងកម្រិតសមស្របទន្ទឹមនឹងនោះដែរការមានគូក្បាលចេះការពារខ្លួនជួយធានាថាសេចក្តីល្អរបស់យើងនឹងមិនត្រូវបានគេយកទៅជន់ឈ្លីឬកេងប្រវ័ញ្ចឡើយអត់ធ្មត់តែក៏មិនល្ងងមានន័យថាយើងជាមនុស្សល្អដែលមានក្រចកសម្រាប់ការពារខ្លួនមិនមែនជាមនុស្សល្អដែលទន់ខ្សោយនោះទេភាពចុះសម្រុងរវាងមេត្តាធម៌និងបញ្ញានេះហើយគឺជាកូនសោដ៏សំខាន់ដែលនាំយើងឲ្យទទួលបានសេចក្តីសុខនិងការគោរពអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា